កាអីចាត់វៃទេឡើងវិញលៀបមកស្អាតហើយទៅដល់ចាក់គ្រុលហើយវាបែកខ្លាំងពេញឆ្នាំកោបតែរបស់តែដល់កោបតែលៀបនេះតើវៃน้องๆไงก็แต่เรากันrecord นั่นมั้ยโอ้ด่าฟีลด้วยฟีลไอ้อะซอเอนั่นไงក៏វាមិនលើ105ណាកំពស់នេះវិញមានដូចនេះអាតូយើងកដោរឹងរីទៅណាបើអាចរីឡើងកំពស់ទៅចាញ់អា0 2 0 3 8ឲ្យទៅលឿនទៅក្រងមកពីពួកផលិតលើថាវាសិនថាចេញដបងពីមេណាក្រោយមកបានតូរត់តែចិត្តខ្លាំងណាស់ទៅខាងនេះទៅខាងនេះចូលកាក់កាក់នេះបុកឲ្យទៀមើលវីដេអូហ៎កាក់នេះបុកឲ្យទៀមើលហ៎ហើយបន្តទៅទឹកទឹកខា
ើមហូតតើតែអត់កង់មានប៉ិនកង់តែ7ប្លាក់យកមែនតែខំខ្ញុំឃើញអីដែរព្រោះអត់ឯងដែរព្រោះឯងដែរក៏អត់ក៏មានឯងដែរដូចជាឯងបាត់អាលោកតាមនេះក៏ចាប់នឹងទៅលោតប៉ុណ្ណឹងជើងលៀងបាស្អាតហើយទៅដល់ចាក់គ្រុលហើយវាបែកខ្លាញ់ពេញឆ្នាំងThank you.
ាកន្លែងណាបានដូចគេจนตดอึ้ง